សាយនសុស្ដីទស្សនិកជននិងប្រិមត្តសាព័ត៌មានគូត្រាហ្គុនជាទីមេត្រីថ្ងៃនេះថ្ងៃពុ த் 1ខែមេសាឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2566ត្រូវនៅថ្ងៃទី20ខែមេសាឆ្នាំ2023ខ្ញុំបាទពិសិដ្ឋសូមជូនមេត្តាព័ត៌មានដោយតទៅព័ត៌មានជាតិសម្លាញ់នាយជុសហ៊ុនសែននិងអញ្ជើញសម្ពោធដាក់ឲ្យប្រាស្រ័យនៅអគារសម្ភពនៃមន្ទីរពេទ្យកុមារជាតិរថយន្តយន្តល្មើចំនួន49គ្រឿងត្រូវបានផាពិន័យតាមអនុក្រឹតលេខ39នៅទូទាំងប្រទេស នេះថ្ងៃទី19ខែមេសាលទ្ធផលបង្ក្រាបបទល្មើសគ្រឿងញៀនទូទាំងប្រទេសនេះថ្ងៃទី19ខែមេសាចំនួន8ករណីខតខ្លួនជនពាក់ព័ន្ធចំនួន19នាក់ព័ត៌មានអន្តរជាតិប្រជារិតគ្នានៅយេម៉ែនបានសម្លាប់មនុស្សយ៉ាងហោចណាស់85នាក់រុស្ស៊ីបាញ់មីស៊ីលក្រាស់ណូផូលបំផ្លាយរថក្រោះស្វាយប្រវត្តិផាឡាឌីនរបបអ៊ុយក្រែនសេវាកម្មដ៏ពេញនិយមរបស់ប្រទេសកូរ៉េដែលព្យាបាលនឹងថែរក្សាសម្រស់ដោយ V handmade នៃឯកទេសស្បែកលោកអ្នកធានាលើស្បែកមុខគ្រប់ប្រភេទ តាមមានប្រសិទ្ធភាព100% V Handmade មានម៉ាស៊ីន HIFU បន្ទឹងស្បែកមុខនិងព្យាបាលរបៀប POP និងថ្នាំមួយវាងមកពីប្រទេសកូរ៉េដែលមានទូនីតិធ្វើឲ្យស្បែកមុខលោកអ្នកសោភ្លឺរលោងដោយធម្មជាតិចង់បានភាពស្អាតស្អាតគំពេញជាមួយ V Handmade ទូរស័ព្ទលេខ070 855 730 096 63ដើម81 89 099 91 81 87ព័ត៌មានជាតិសំដេចឯកឧត្តមហ៊ុនសែនអញ្ជើញសម្ពោធដាក់ឲ្យប្រប្រើនៅអាគារសម្ភពនៃមន្ទីរពេទ្យកុមារជាតិ នៅព្រឹកថ្ងៃប្រហោះមួយកាលខែមីនាឆ្នាំថោះបញ្ញេស័ព្តសករាជ2566ត្រូវនឹងថ្ងៃទី20ខែមីនាឆ្នាំ2023សម្តេចអគ្គមហាសេនាបតីតូចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាអធិបតីភាពដ៏ខ្ពង់ខ្ពស់នៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅអគារសម្ភពស្ថិតនៅក្នុងបរិវេណ នៅមន្ទីរពេទ្យកុមារជាតិសម្ដេចឯកឧត្តមហ៊ុនសែនពិតជារីករាយដែលបានអញ្ជើញមកសម្ពោធដាក់ឲ្យប្រប្រើប្រាស់អាគារសម្ភពនៃមន្ទីរពេទ្យកុមារជាតិនាថ្ងៃនេះសម្ដេចឯកឧត្តមបានមានប្រសាសន៍ថាទោះកម្ពុជាក្នុងឆ្នាំ2020 2021កំពុងរងគ្រោះដោយវិបត្តិ COVID-19 យ៉ាងធ្ងន់ធ្ងរក៏ដោយតែកម្ពុជាមិនបញ្ឈប់ដំណើរការនៃការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនោះទេក្នុងនោះរួមមានផ្លូវថ្មីច្រើនខ្សែនៅព្រះសីហនុខេត្តសៀមរាប និងអាគីមន្ត្រីពេតរួមទាំងហេដ្ឋារចនាសម្ព័ន្ធជាច្រើននៅថ្ងៃនេះសម្តេចឯកឧត្តមនាយករដ្ឋមន្ត្រីបានអបអរសាទរដែលកម្ពុជាបានដំណើរការនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិប្រកបដោយជោគជ័យនិងសុភមង្គលរីយព្រមទាំងជូនពរដល់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសប្រកបដោយសុខភាពល្អនិងរីកចម្រើនសម្តេចឯកឧត្តមបានមានប្រសាសន៍រំលឹកថាកាលពី48ឆ្នាំមុនប្រជាពលរដ្ឋកំពុងតែឆ្លាតចាក់ឆ្ងាយពីគ្រោះអាស ពីរិច្ធានីព្រំពេញដោយសារតែសង្គ្រាមប៉ុន្តែ48ឆ្នាំក្រោយនេះប្រជាពលរដ្ឋកំពុងតែរីរាយជាមួយសន្តិភាព ស្បាយរីករាយក្នុងឱកាសចូលឆ្នាំថ្មីរដូវដោះជាង13លានអ្នកនៅទូទាំងប្រទេសសម្តេចតេជោក៏បានរំលឹកពិក្ដីដល់លំٰបាដែលកម្ពុជារងគ្រោះដោយវិបត្តិ COVID-19 ដែលកន្លងវិធានការជាច្រើនត្រូវបានដាក់ចេញក្នុងនោះក៏មានត្រៀមក្តាមឈូសនិងមេនផងដែរដែលកន្លងក៏មានការរិះគន់វិយប្រហារពីក្រុមអកតេមួយក្តាប់តូចនៅក្រៅប្រទេសសម្តេចតេជោនាយករដ្ឋមន្ត្រីមានប្រសាសន៍បញ្ជាក់ថាដើម្បីជួយសំរួលដល់ប្រជាពលរដ្ឋក្នុងការធ្វើដំណើរទៅស្រុកកំណើតនេះពេលចូលឆ្នាំខ្មែរ នឹងដើម្បីកម្អួយក្រមរថយន្តក្រុងមួយចំនួនរកស៊ីឆ្លៀតឱកាសគេងចំណេញពីប្រជាពលរដ្ឋសម្តេចអនុញ្ញាតដាក់ឲ្យមានការផ្ដាល់រថយន្តក្រុងដឹកពលរដ្ឋទៅស្រុកកំណើតក្នុងឱកាសពិធីនេះសម្តេចឯកជោក៏បានថ្លែងអំណរគុណដល់អភិបាលរាជធានីភ្នំពេញដែលបានផ្ដាល់រថយន្តក្រុងដឹកពលរដ្ឋជាង50000នាក់ទៅស្រុកកំណើតក្នុងឱកាសបន់ជោឆ្នាំថ្មីប្រពៃជាតិខ្មែរជាថ្មីម្ដងទៀតសម្តេចឯកជោបានមានប្រសាសន៍បញ្ជាក់បន្ថែមថាកាតព្វកិច្ចសម្រាប់ប្រជាម៉ាស់នឹងធ្វើតេស្តរក ត្រូវបានដកចេញកាលពីថ្ងៃទី19ខែមេសាឆ្នាំ2023ក៏ប៉ុន្តែបើប្រជាពលរដ្ឋយល់ថាមិនស្រួលខ្លួនអាចប៉ះពាល់ដល់អ្នកដទៃគឺអាចពាក់មកបានជាធម្មតាសម្ដេចនាយជោបានមានប្រសាសន៍សាជាថ្មីថាប្រសិនបើប្រជាពលរដ្ឋនិងសាធារណជនចង់ទទួលបានព័ត៌មានបានលឿនរហ័សគឺចុចចូល Channel Telegram របស់សម្ដេចផ្ទាល់ដែលបច្ចុប្បន្ននេះមានអ្នកចូលក្នុង Channel សម្ដេចមានចិត្ត70ម៉ឺនអ្នករួចទៅហើយ នៅថ្ងៃនេះសម្តេចតេជោហ៊ុនសែនក៏បានរំលឹកពីវីរភាពរបស់កងទ័ពការពារបូរណភាពទឹកដីនឹងក្រុមគ្រូពេទ្យការពារនិងសង្គ្រោះអាយុជីវិតប្រជាពលរដ្ឋដែលបានលះបង់កម្លាំងកាយចិត្តដើម្បីជាតិនិងប្រជាជនក្នុងអាឰពានិវសុំកំឲ្យមានការរិះគន់វិប្រហាចំពោះកំហុសតិតួចរបស់គ្រូពេទ្យសម្តេចតេជោបានមានប្រសាសន៍ថា ការពង្រឹងសមត្ថភាពវិស័យសុខាភិបាលគឺជាកត្តាចាំបាច់ខ្លាំងណាស់ដើម្បីកសាងនិងធ្វើម៉េចឲ្យប្រជាពលរដ្ឋទទួលបានសេវាសុខភាពក្នុងនោះមានការបងការណ៍ការជាបសុត្រីនិងកុមារសម្ដេចដេជោបានរំលឹកប្រវត្តិជួចចត់ស្រុកទឹកភ្នែកក្នុងការទទួលមរណភាពកូនច្បងរបស់សម្ដេចក្នុងរបបពលពតដោយក្រុមពេទ្យមានការធ្វេសប្រហែសបានធ្វើឲ្យធ្លាក់ គូនរបស់សម្ដេចតើបសម្រាប់ពីដៃសម្ដេចតេជោបានអភិវឌ្ឍន៍ដល់គ្រូពេទ្យបន្តខិតខំពង្រឹងក្រមសិលធម៌វិជ្ជាជីវៈគ្រូពេទ្យរួមនឹងការថែខំពង្រឹងសមត្ថភាពខាងផ្នែកបច្ចេកទេសដើម្បីឲ្យសមនិងប្រសិទ្ធនាមថាគ្រូពេទ្យជាកងទ័ពអសរថ្ងៃនេះសម្ដេចតេជោហ៊ុនសែនក៏បានដាក់ចេញវិធានការឲ្យមានការពង្រឹងអាករកម្មបច្ចេកវិទ្យាដល់មន្ត្រីរាជការដោយសម្ដេចបញ្ជាក់ថាបើមន្ត្រីមិនចេះប្រើ smartphone មិនចេះប្រើសា តាមបណ្ដាញសង្គមផ្សេងផ្សេងគឺមិនត្រូវបានតែងតាំងឡើយសម្ដេចនាយជោហ៊ុនសែនបានថ្លែងអំណរគុណដល់អាញាធរខិតក្រងគ្រប់លំដាប់ថ្នាក់កងកម្លាំងប្រដាប់អาวុធគ្រប់ប្រភេទដែលបានយកចិត្តទុកដាក់ការពាររាសាសសន្តិសុខសណ្ដាប់ធ្នាប់បានយ៉ាងល្អជូនប្រជាពលរដ្ឋបានសប្បាយរីករាយក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃជាតិខ្មែរសម្ដេចនាយជោក៏បានអំពាវនាវដល់ប្រជាពលរដ្ឋចូលរួមអបអរបានគ្រប់គ្នាខណៈនៅដល់តែ15ថ្ងៃទៀតតែប៉ុណ្ណោះ នឹងឈានដល់ព្រឹត្តិការស៊ីហ្គេមលើកទី32និងអាស៊ានប៉ារ៉ាហ្គេមលើកទី12ដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះក្នុងឆ្នាំ2023នេះសម្តេចតេជោក៏បានបន្តអំពីលានសាជីថ្មីដល់ប្រជាពលរដ្ឋដែលប្រប្រាសដងផ្លូវធ្វើដំណើរទាំងអស់សូមបង្កើនការប្រុងប្រយ័ត្នខ្ពស់និងត្រូវគោរពច្បាប់ចរាចរណ៍មុននឹងបញ្ចប់ជាមួយនឹងការប្រកាសដាក់ឲ្យប្រាកដនៅអាកាសសម្ភពនៃមន្ទីរពេទ្យកុមារជាតិសម្តេចតេជោហ៊ុនសែនក៏បានជូនពរឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ជួបតែសេចក្តីសុខ នឹងសិក្ដីរីចម្រើនគ្រប់គ្រប់គ្នារីកាដែលខ្ញុំបាទមេងហុង Fancy ជាប្រភេទម្សៅផាត់នាំចូលពីប្រទេសអ៊ីតាលីម៉ាត់ល្អិតជាម្សៅធម្មតាដល់ទៅ2ដងត្រឹមតែ10មីក្រងផលិតនៅរោងចក្រលំដាប់ទី1លើពិភពលោកមាន UV ការពារកម្ដៅថ្ងៃມັນធ្វើឲ្យឡើងរូលកន្តੂរមាស់ធ្វើឲ្យផ្ទៃមុខម៉ាត់រលងម៉ាត់ខៃបែបខមជាធននិងទឹកនឹងញឺទោះត្រូវទឹកក៏មិនមានបញ្ហាជួយបတ်បាំងស្នាមមិនឲ្យកកមិនប្រតាក់មិនឡើងខ្លាញ់បរមេនជាតិ រថយន្តឃើញយន្តល្មើសចំនួន49គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹត្យលេខ39នៅទូទាំងប្រទេសនាថ្ងៃទី19ខែឧសភាយោងតាមរបាយការណ៍ពីនាយកដ្ឋាននគរបាលចរាចរណ៍និងស្នងត្នប់សាធារណៈស្ដីពីការរឹតបន្តឹងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកនៅថ្ងៃទី19ខែឧសភាឆ្នាំ2023បានលើកឡើងថាចំនួនโกដៅសរុប9កោដៅមានយានយន្តចូលកោដៅចំនួន49គ្រឿងម៉ូតូចំនួន45គ្រឿងក្នុងនោះរថយន្តឃើញយន្តល្មើសសរុបចំនួន40 9គ្រឿងមានម៉ូតូចំនួន45គ្រឿងត្រូវបានផាកពិន័យតាមអនុក្រឹតលេខ39អនុក្រឹតបកកនៅទូទាំងប្រទេសរបាយការណ៍នោះដែរបាននិយាយចំលາຍថាការអនុវត្តតាមអនុក្រឹតថ្មីក្នុងការផាកពិន័យយានយន្តល្មើសបានដំណើរការទៅយ៉ាងល្អប្រសើរទៅទូទាំងការគ្រប់គ្រងពិសេសអ្នកប្រាប្រាស់ផ្លូវទាំងអស់បានចូលរួមគ្រប់ច្បាប់ចរាចរណ៍យ៉ាងល្អប្រសើរជាមួយគ្នានោះនាយកដ្ឋាននគរបាលចរាចរណ៍ក៏បានថ្លែងអំណរគុណនិងការសហការដល់ជនរួមជាតិជាអ្នកប្រាប្រាស់ផ្លូវទាំងអស់ដែលបានចូលរួមគ្រប់ច្បាប់ចរាចរណ៍យ៉ាង ប្រសារជាពិសេសកោសសាសាននិងអកុនដល់នគរបាលចរាចរណ៍ដែលបានលះបង់និងខិតខំប្រឹងប្រែងជំរញការរឹតបន្តឹងចរាចរណ៍ប្រកបដោយស្មារតីទទួលខុសត្រូវរីកកាយដល់ខ្ញុំបាទពិសេសស្នាដៃនារីខ្មែរសាលនជាមួយនឹងអភិវឌ្ឍសេចក្តីស្រឡាញ់ទំនុកចិត្តព័ត៌មានជាតិលទ្ធផលបង្រ្កាបបល្លមើគ្រឿងញៀនទូទាំងប្រទេសថ្ងៃទី19ខែមេសាចំនួន8ករណីខត់ខ្លួនជនពែពួនចំនួន19នាក់ ជនសង្ស័យចំនួន19នាក់ស្រីសូន្យនាក់ត្រូវបានសម្ត្តកម្មខុតខ្លួនក្នុងប្រតិបត្តិការបង្រ្កាបបដិល្មើសគ្រឿងញៀនចំនួន8ករណីទូទាំងប្រទេសនៅថ្ងៃទី19ខែមេសាឆ្នាំ2023ដោយស្នងការគ្រឿងញៀនបំផ្លៃអនាគតននិងក្រុមគ្រូសាណេក្នុងចំណោមជនសង្ស័យ19នាក់រូមមានជួញដូរ២ករណីខុត២នាក់ស្រីសូន្យនាក់ដឹកជញ្ជូនរះសាទុក២ករណីខុត៣នាក់ស្រីសូន្យនាក់និងប្របប្រាស់៤ករណីខុត១នាក់ស្រីសូន្យនាក់រីឯវត្ថុតាងដែលចាប់យកបានរូមមានមេតតាមីនម៉ាតកក់ស្មារ និង3.27ក្រាមនិង3កញ្ចប់តូចក្នុងប្រតិបត្តិការនោះជាលទ្ធផលខាងលើមាន7អង្គភាពបានចូលរួមបង្ក្រាបក្នុងនោះកម្លាំងនគរបាលជាតិ6អង្គភាពនិងកម្លាំងកងរាជអាវុធហត្ថខេត្ត1អង្គភាពមានដូចខាងក្រោម 1កម្ពុងឆ្នាំងរក្សាទុក1ករណីខត់1នាក់ចាប់យកអាយ0.65ក្រាម2កណ្ដាលជួញដូរ1ករណីខត់1នាក់ចាប់យកអាយ2កញ្ចប់តូច3រិទ្ធនីប្រំពេញប្រាស្រាស់3ករណីខត់4នាក់4ស៊ីមរៀបប្រាស្រាស់1ករណីខត់10នាក់5ស្វ័យរៀងអនុវត្តដីការ1ករណីចាប់1នាក់6ត្បូងខ្មុំរក្សាទុក1ករណីខត់2នាក់ចាប់យកអាយ1កញ្ចប់តូចដោយလိုက်កងរិវុទ្ធហាត់1អង្គភាព1កោះកងជួញដូរ1ករណីខត់1នាក់ចាប់យកអាយ2.62ក្រាម រីកាដែលខ្ញុំបាទមេងហុងដំណឹងពិសេសដល់អតិថិជនដែលតាំងតែគមត្រូលលើសេវាកម្មដឹកអ្នកដំណើររបស់ក្រុមហ៊ុនវរៈមុនថាំឥឡូវនេះលោកអ្នកនឹងទទួលបានការបញ្ចុះតម្លៃ5%ភ្លាមតែម្ដងនៅពេលដែលលោកអ្នកធ្វើការទិញសម្បត្តិតាមរយៈកម្មវិធី VET នៅគេហទំព័រ www.vorakmontam.com ប្រជាមានអន្តរជាតិប្រជិតគ្នានៅយេម៉ែនបានសំឡាប់មនុស្សច្រើនណាស់85នាក់ការរត់ចរលើគ្នាបានកាត់ឡាងនៅក្នុងរដ្ឋធានីសាណា ប្រូតេយែមខណៈមនុស្សរាប់រយនាក់បានចោមរោមទៅទួលចំនួនហេរៃវត្ថុក្នុងអំឡុងពេលប្រតិការមួយដែលរៀបចំដោយឈ្មោះ មន្ត្រីសន្តិសុខម្នាក់ជាមួយកងកម្លាំង ਹਾਉ ធីដែលគ្រប់គ្រងរដ្ឋាភិបាលសាណាបានប្រាប់ AFP ថាយ៉ាងហោចណាស់មានមនុស្ស85នាក់បានស្លាប់និងជាង322នាក់បានរងរបួសនៅក្នុងហេតុការណ៍រត់ជន់លឺគ្នាកាលពីថ្ងៃទី19ខែមេសាលោកអាប់ឌុលខាលីកអាលអាជរីអ្នកនាំពាក្យសេវាមហាផ្ទៃរបស់ ਹਾਉ ធីបាននិយាយថាអ្វីដែលបានកើតឡើងនៅយប់នោះគឺជាឧបតវហេតុហេតុដ៏សកស្ងាត់និងជាចាប់មនុស្សរាប់សិបនាក់ត្រូវបានសម្លាប់នៅក្នុងហេតុការណ៍នោះក្នុង ពេជ្ជួយមួយចំនួនបានចាយចាយលុយដោយខ្លួនឯងដោយគ្មានការស្របសម្រួលជាមួយអាជ្ញាធរក្នុងតំបន់ការចាយប្រាក់នេះបានធ្វើឡើងមុនថ្ងៃប៉ុន At Alfit បានជិះការបង្ចប់ខែពិសេសរបស់មូស្លីមនៃខែរាម៉ាដានសសស័យបាននិយាយថាកងកម្លាំងប្រដាប់អាវុធរបស់ហៅធីបានបាញ់ទៅលើអាកាសដើម្បីគ្រប់គ្រងវោមមនុស្សប៉ុន្តែវាហាក់បីដូចជាគ្រាប់កម្ភ្លើងបានប៉ះជាមួយខ្សែភ្លើងនិងបានណារលមានការផ្ទុះបានធ្វើឲ្យវោមមនុស្សភីសុនស្លោឲ្យចាប់ផ្តើមរត់បច្ចុប្បន្នឈ្មោះពីរនាក់ដែលជាប់ពាក់ព័ន្ធនឹងការប្រជ្រីតជន់លឺគ្នាត្រូវបានចាប់ខ្លួនហើយក្រុមហៅធី កំពុងស៊ើបអង្កេតលើហេតុការណ៍នេះប្រទេសយេម៉ែនមានចំនួនចាប់តាំងពីចុងឆ្នាំ2014នៅពេលដែលកងកម្លាំង ਹouthi <coughs> បានកាន់កាប់ខេត្តភៀកកាន់ច្រើនជាច្រើនដោយបង្ខំឲ្យរដ្ឋាភិបាលយេម៉ែនចាកចេញពីរដ្ឋធានីសាណាយោងតាមអង្គការសហប្រជាជាតិប្រជាជនជាង2023នៅក្នុងប្រជាជនយេម៉ែនកំពុងរងនៅក្រោមបន្តត់នៃភាពក្រីក្រមនុស្សជាង21.7លាននាក់ត្រូវការជំនួយមនុស្សធម៌ក្នុងឆ្នាំ2023រាយការណ៍ដល់ខ្ញុំបាទពី ព្រះវត្តគោកមានសេវាកម្មដូចជាបន្ទប់ស្នាក់នៅទំនើបបម្រើសេវាមហោពេលព្រឹកពេលថ្ងៃត្រង់ពេលល្ងាចមហោបខ្មែរអាស៊ីនិងអឺរ៉ុបមានអង្គហេតទឹកម្សားនិងមានរៀបចំកម្មវិធីអាហារពិសេសសម្រាប់គូស្វាមីភរិយាថ្មីក្រេបទឹកខ្មុំទទួលទានស្រាសម្បាញនាថ្ងៃព្រះលិចនៅវាលស្ដែងបដិសន្តារកិច្ចគ្រប់អតិធិជនចម្រោះចិត្តសាមានអាស័យដ្ឋានផ្ទះលេខ21ភូមិបុរាណនៃភូមិវត្តគោកក្រុងខេត្តបាត់ដំបងលេខទូរស័ព្ទ017 555 377ពរមានអន្តរជាតិ រុស្ស៊ីបាញ់មីស៊ីល Krasnopol បំផ្លាញរថក្រោះស្វ័យប្រវត្តិ Paladin របស់អ៊ុយក្រែន កេហាទំព័រ AV Pro របស់រុស្ស៊ីបានផ្សាយកាលពីថ្ងៃទី19ខែមេសាថាកងកម្លាំងរុស្ស៊ីបានប្រាស្រ័យកំចួយមីស៊ីល Krasnopol ដោយបំផ្លាញរថក្រោះខ្មែរមនុស្សបើក M109 Paladin ដែលអាមេរិកផ្គត់ផ្គង់ដល់អ៊ុយក្រែនយោធារុស្ស៊ីបានធ្វើការវិប្រហារយ៉ាងជាក់លាក់ជាមួយនឹងកំចួយដឹកនាំ Krasnopol ទៅលើគោលដៅនៃប្រព័ន្ធកំភ្លើងធំបាញ់ដោយខ្លួនឯង M109 Paladin របស់អ៊ុយក្រែននៅក្នុងតំបន់នៃប្រតិបត្តិការយោធាពិសេស ការវិបប្រហានោះបានបានបណ្ដាលឲ្យអម109ប៉ាឡាឌីនផ្ទុះឆាប់ឆេះយ៉ាងខ្លាំងនៅក្នុងព្រឹត្តិការណ៍មួយផ្សេងទៀតសារព័ត៌មានរយទ័រនៅថ្ងៃប្រហោះទី20ខែមេសាឆ្នាំ2023បានដកស្រង់សម្ដីแนะនាំពាក្យក្រសួងការបរទេសអាមេរិកដែលបាននិយាយថាសហរដ្ឋអាមេរិកនៅបន្តសម្របសម្រួលយ៉ាងជិតស្និទ្ធជាមួយកូរ៉េខាងត្បូងចំពោះការផ្ដល់ការគ្រប់គ្រងបន្តតាមទៀតសម្រាប់អ៊ុយក្រែនដោយធ្វើសម្ព័ន្ធអនុម័តអាស៊ីដ៏សំខាន់របស់ខ្លួនមួយនេះថាជាដៃគូដ៏គួរឲ្យទុកចិត្ត ក្នុងការការពីអធិបតីអ៊ុយក្រែននៅក្នុងបົດសម្ភាសន៍ជាមួយរយទ័រថ្មីៗនេះប្រធានាធិបតីគូរ៉េខាងត្បូងលោកយុនសុកយុលបាននិយាយថាប្រទេសរបស់លោកអាចឈានទៅរកពីការផ្ដាល់ជំនួយមនុស្សធម៌ឬជំនួយរ៉ែវត្ថុសម្រាប់អ៊ុយក្រែន ក្នុងកលតិស័ណាមួយឆ្លើយតបនឹងសំណើពីរ៉យទ័រតាមរយៈសារអ៊ីមែលជុំវិញការថតបាយរបស់លោកយូនអ្នកនាំពាក្យក្រសួងការបរទេសអាមេរិកបានគូបញ្ជាក់ថាកូរ៉េខាងត្បូងគឺជាដៃគូគូអោយទុកចិត្តមួយក្នុងការការពារសិទ្ធិអធិបតេយ្យរបស់អ៊ុយក្រែនប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីចាប់តាំងពីថ្ងៃដំបូងមកម្លេះដោយសុំមិនបញ្ចេញឈ្មោះអ្នកនាំពាក្យរូបនោះបានបញ្ជាក់ថាយើងនឹងបន្តសម្របសម្រួលយ៉ាងជិតស្និទ្ធជាមួយសម្ព័ន្ធមិត្តរបស់យើងលើការគ្រប់គ្រងបន្ថែមសម្រាប់អ៊ុយក្រែន មូលបជាថាកូរ៉េខាងត្បូងគឺជាសម្ព័ន្ធមិត្តដ៏សំខាន់របស់សហរដ្ឋអាមេរិកនិងជាអ្នកផលិតក្រอบរំសើចសម្រាប់កម្លាំងទូមដ៏សំខាន់មួយចាប់តាំងពីสงครามទូឡាងទីក្រុងសេអ៊ូលបានព្យាយាមជាវាងការបង្កកចំនួនជាមួយរុស្ស៊ីដោយសារតែការធ្វើប្រតិបត្តិការរបស់ក្រុមហ៊ុនកូរ៉េខាងត្បូងក្នុងប្រទេសរុស្ស៊ីនិងអធិពលរបស់ទីក្រុងមូស្គូលើកូរ៉េខាងជើងបើទោះបីជាមានសម្ពាធកាន់តែខ្លាំងពីបណ្ដាប្រទេសលោកខាងលិចសម្រាប់ការផ្គត់ផ្គង់អាវុធដល់អ៊ុយក្រែនក៏ដោយ ការអត្ថាធិប្បាយរបស់លោកយុនថ្មីៗចុងក្រោយនេះអាចជាសញ្ញាបញ្បង្ហាញពីការផ្លាស់ប្តូរគោលជំហររបស់លោកទៅនឹងការបំពាក់អាវុធឲ្យអ៊ុយក្រែនជាលើកដំបូង រេកាដែលខ្ញុំបាទមេងហុងតាមដើម្បីទទួលបានព័ត៌មានថ្មីថ្មីចុងក្រោយតើហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកម្មទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាពាកនៃកូ ட்ரை ဂនញូនៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការដោនឡូតជាការស្រេច